សូមប្រាំទៅអាអ្នកត្រៀមធ្វើបាតកម្មមុខរបស់លោកឯងទៅចាំជាកិត្តិយសនៃរដ្ឋាភិបាលរបស់លោកឯងប៉ុន្តែឯងនឹងជាសេរីភាពរបស់ឯងតែឯងកុំភ្លេចថាខ្ញុំក៏មានប្រជាជននៅក្រៅប្រទេសគាំទ្រហើយជួបរាប់រយអ្នកច្រើនជាងចំជានិច្ចការខ្ញុំទៅតាណាក៏ដោយអ្នកធ្វើបាតកម្មមានប្រមាណជា 10% នៃអ្នកដែលមកជួបខ្ញុំតែប៉ុណ្ណោះហើយទៅធ្វើទៅស្រែកទៅណាស្រែកទៅប៉ុន្តែសូម5កុំដុតរូបបើសោះដុតរូបអញតាមដល់ផ្ទះឯងប្រាប់ហើយមកចំណាំធ្វើបាតកម្ម2013អត់ហ៊ានដែរសម្ដេចកាឡាហោមប្រាប់ទៅទូតអាមេរិកថាអាដាមប្រាប់ពួកអ្នកធ្វើបាតកម្មស្រុកខ្មែរអបិយជំនឿស្រុកខ្មែរអបិយជំនឿបើហ៊ានតែធ្វើរូបហើយដុតរូបច្បាស់ជាមានរឿងហើយខ្ញុំប្រោប្រាច់ពេលហ្នឹងបើហ៊ានតែធ្វើរូបអហិទីវោរូបខ្ញុំយកទៅដុតអញតាមវៃដល់ផ្ទះហើយប្រាក់ហើយអានេះយើច្បាស់សិទ្ធិរបស់ឯងមានបើសិទ្ធិតែឯងមានសិទ្ធិដុតគេគេមានសិទ្ធិវៃណែឯងមានមានតោះហើយអានឹងសិទ្ធិទៅសិទ្ធិមកណែប្រើដល់ហឹមសាលឺអីរូបកាយគេហើយណែណែចាត់ទុកថានឹងរូបហូតតែហើយយកទៅដុតតាមដល់ផ្ទះអាទេកបួចយករបស់បាទសាគំរាមនេះក៏រងប្រតិកម្មយ៉ាងចាស់ដៃដែរពីនាយកប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch គឺលោក Brett Adam ដោយលោកចាត់ទុកថាសម្ដីលោកហ៊ុនសែនឆ្លុះបញ្ចាំងឲ្យឃើញពីភាពជាអ្នកដឹកនាំបែបជាជើងកាងដ៏សាហាវនិងគ្រោះថ្នាក់បំផុតដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីនិងប៉ូលីសអូស្ត្រាលីមិនត្រូវឲ្យរួចខ្លួននោះឡើយលោកថាមកទល់ពេលនេះដែលប្រជាពលរដ្ឋខ្មែរនៅអូស្ត្រាលីអាចដាក់ពាក្យប្តឹងលោកហ៊ុនសែនទៅស្ថាប័នប៉ូលីសអូស្ត្រាលីហើយអាជ្ញាធរអូស្ត្រាលីត្រូវតែចាត់ការរឿងនេះឲ្យបានខ្លាំងក្លាបំផុតបាទឆ្នាំ2017កន្លងទៅនេះគឺជាឆ្នាំដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើប្រាស់នៅសារនយោបាយបែបហិង្សាកັບសម្លាប់ពូជសាសន៍ខ្មែរគ្នាឯងដែលអាចធ្វើឲ្យលោកជាប់បន្ទុកនៅក្នុងបទអក្រិតកម្មប្រឆាំងមនុស្សជាតិនៅឯតុលាការព្រហ្មទណ្ឌអន្តរជាតិនៅថ្ងៃណាមួយនាថ្ងៃអនាគតអ្នកជំនាញលើកឡើងថាសម្រាប់ឆ្នាំ2018នេះមានដឹកនាំខ្មែរគប្បីដឹកនាំប្រទេសដោយតម្កល់ផលប្រយោជន៍ជាតិធំនិងត្រូវមានព្រហ្មវិហារធម៌នៅក្នុងការផ្សះផ្សាជាតិជៀសវាងនៃការយកខ្មែរគ្នាឯងជាសត្រូវព្រោះនាំឲ្យបែកបាក់សាមគ្គីជាតិរវាងខ្មែរនិងខ្មែរលោកមានរិទ្ធមានសេចក្តីរាយការណ៍លម្អិតជំនាញព័ត៌មាននេះអាគុកកុំប្រហើនគេមិនតតដល់ម៉ោងធ្វើទេតែគេដល់ម៉ោងធ្វើគេធ្វើហើយកុំឆ្ងល់ទេទៅវត្តជាប់ទេកុំថារៀងស៊ី100រៀងស៊ីហើយហៅទាំងខ្មោចសំរីដែលជាឪលោកឯងក្បត់ទៀតមិនមកទេមុខដូចម៉ែអញបើខ្ញុំឃើញពីពេលនោះណាអ្នកទាំងនេះងាប់តាំងពីនោះពេលនេះជាពេលបនខ្មោចពួកនោះទៀតម៉ែស្រាយពាក្យចាស់បុរាណខ្មែរតែងតែពោលតតគ្នាថាសម្ដីសជាតិមាយាទសពូជដែលមានន័យយ៉ាងសាមញ្ញថាមនុស្សគ្រប់រូបអាចនឹងត្រូវសង្គមវាតម្លៃតាមរយៈពាក្យពេចន៍សម្ដីគ្រប់ម៉ាត់របស់ខ្លួនសម្រាប់អ្នកដែលមិនស្គាល់ពីកម្ពុជាច្បាស់បើគេគ្រាន់តែស្ដាប់តែមួយភ្លែតគេអាចច្រឡំថានេះជាសម្ដីរបស់មនុស្សអសិលធម៌មិនបានរៀនសូត្រអប់រំត្រឹមត្រូវដែលជាអ្នកនិជនទូទៅឬសង្គមទាំងមូលមិនចង់រាប់រកក៏ប៉ុន្តែសម្រាប់អ្នកដែលស្គាល់នឹងយល់ដឹងច្បាស់ពីស្ថានភាពនយោបាយនៅកម្ពុជាគេប្រកាសជាដឹងយ៉ាងច្បាស់ថាសម្ដីទាំងនោះគឺជាសម្ដីរបស់លោកហ៊ុនសែនដែលថ្លែងក្នុងឋានៈជាមេដឹកនាំកំពូលផ្កាយមាស5ផុតលេខហើយជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាលោកហ៊ុនសែនប្រហែលជាគិតថាឆ្នាំ2017នេះជាឆ្នាំដែលលោកសម្រេចបាននូវជោគជ័យនិងសមិទ្ធផលយ៉ាងច្រើនអំណាចក្រោមការដឹកនាំរបស់លោកដែលលោកនឹងក្រមមន្ត្រីក្រមអាវាតរបស់លោកតែងហៅដោយឥតលាក់លៀមថាជាការដឹកនាំប្រកបដោយគតិបណ្ឌិតអ្វីដែលសំខាន់ជាងនេះទៅទៀតជោគជ័យដ៏សំខាន់បំផុតសម្រាប់អនាគតនយោបាយរបស់លោកនោះគឺគ្មានអ្វីក្រៅពីការដែលលោកនិងគណៈបកប្រជាជនកម្ពុជារបស់លោកបញ្ជាឲ្យតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិចោលតែម្ដងដែលលោកចាត់ទុកថាជាសត្រូវសួរពូជរបស់លោកលោកហ៊ុនសែនក៏ទំនងជាគិតដែរថាករណីដែលលោក
បានសម្រេចនៅជោគជ័យដល់តចាស់តចង់ទាំងនេះក៏ផ្ដល់ឱកាសឲ្យលោកអាចមានពេលវេលាគ្រប់គ្រាន់សមល្មមនឹងអាចដឹកនាំនាវាកម្ពុជាបន្តទៀតយ៉ាងហោចណាស់បានមួយទស្សវត្សទៀតដែលពេលវេលានេះជាឱកាសមាសឱកាសពេជ្ររបស់លោកដើម្បីអនុញ្ញាតឲ្យលោកអាចទិញពេលវេលាធានាផ្ចង់ប្រដៅឲ្យកូនកូនរបស់លោកអាចឡើងបន្តអំណាចក្តោបក្តាប់ប្រទេសកម្ពុជាក្រោយពេលដែលលោកចូលនិវត្តន៍នាពេលអនាគតក៏ប៉ុន្តែលោកហ៊ុនសែនប្រហ
ផ្ទាល់ខ្លួនឯងដែលបង្កប់ដោយអំពើហិង្សាអួតអាងគំរាមកាប់សម្លាប់គ្នាឯងដូចជាសារអំពីសង្គ្រាមសារចាប់ចងដាក់គុកសារឲ្យត្រៀមក្តាមមឈូសសារប្រឆាំងនឹងសកម្មភាពដែលលោកប្រសិទ្ធនាមឲ្យថាជាអំពើបដិវត្តពណ៌សារចោទប្រកាន់ក្រុមខ្មែរម្ខាងទៀតថាជាជនក្បត់ជាតិឬដែលលោកហៅថាកូនអាក្បត់ជាតិតចំនួនជាដើមអាចនឹងតាមលងបន្លាចលោកនាពេលអនាគតបានគ្រប់ពេលវេលាហើយថាលោកអាចជាប់ភុងជ្រៅទៅក្នុងរណ្ដៅនៃមហន្តរាយដែលធ្វើឲ្យលោកក្រុមគ្រួសារនិងមន្ត្រីរបស់លោកខ្លួនឯងត្រូវតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC កត់ត្រាទុកដែលអាចចាត់ទុកថាជាករណីឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិព្រោះដោយសារតែសារដែលបង្កប់នូវចេតនាសម្លាប់មនុស្សនិងប្រជាពលរដ្ឋពូជសាសន៍ខ្លួនឯងដ៏ស្លូតត្រង់ទាំងនេះសារទាំងនេះគឺសុទ្ធតែជាសារនយោបាយដ៏លេចធ្លោនិងជាកម្មសិទ្ធិបញ្ញាផ្ដាច់មុខរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកខ្លួនឯងអួតថាជាបិតាបណ្ឌិតហើយកាន់សញ្ញាបត្របណ្ឌិតកិត្តិយសរហូតដល់ទៅរាប់ភ្លេចនោះជាក់ស្ដែងនៅមុនពេលបោះឆ្នោតឃុំសង្កាត់ខែមិថុនាឆ្នាំ2017កន្លងទៅនេះលោកហ៊ុនសែនបានថ្លែងសារគម្រាមជាច្រើនលើកច្រើនសារអំពីសង្គ្រាមអំពីរឿងក្តាមមឈូសនិងថាលោកសុកចិត្តគំទេចក្រុមប្រឆាំងពី100ទៅ200នាក់ប្រសិនបើចាំបាច់ដើម្បីការពារសន្តិភាពសម្រាប់ប្រជាជនរាប់លាននាក់ទង្វើណាក៏ដោយដែលនាំទៅដល់ការព្រួលរំលំគឺជាទង្វើដែលត្រូវតែបង្ក្រាបដាច់ខាតតែម្ដងគ្មានការអត់អន់ទេដើម្បីជំនាញជីវិតមនុស្សរាប់លាននាក់យើងសុកចិត្តកំចាត់ចោល100 200នាក់ខ្ញុំឲ្យឡាយផ្ទាល់សំដីនេះក្រោយមកទៀតដោយមិនអស់ចិត្តមិនអស់ថ្លើមពីរឿងកັບសម្លាប់ពូជសាសន៍ខ្មែរគ្នាឯនេះថ្លែងនៅថ្ងៃទី23ខែតុលាដែលជាទិវារំលឹកខួបលើកទី26ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកហ៊ុនសែនអួតអាងថាលោកអាចកំដរគណៈបពប្រឆាំងបានគ្រប់ពេលវេលាក្នុងការធ្វើសង្គ្រាមជាមួយគ្នាក៏ប៉ុន្តែលោកថាក្រុមប្រឆាំងមានផ្លូវដើរតែពីរទេគឺត្រូវត្រៀមក្តាមមឈូសឬត្រូវដេកគុកអ្នកមិនតន់មានលទ្ធភាពផ្ដួលរំលំហ៊ុនសែនតាមកម្លាំងយោធាទេបើអ្នកហ៊ានលោតក៏ហ៊ានស្លាប់ធ្វើក្តាមមឈូសទុកឲ្យហើយបើអ្នកចង់វិញចង់វិញប៉ុន្តែបើអ្នកលែងមិនឈ្នះហ៊ុនសែនគឺអ្នកមានតែកន្លែងមុតគុតគឺគុកព្រោះគុកគេសម្រាប់ដាក់អាមនុស្សធ្វើខុសហើយកាន់តែដាក់ឲ្យធ្ងន់ធ្ងរទៀតសម្រាប់អាអ្នកគាត់ជាតិអ្នកគាត់ខ្ញុំព្យាយាមដែរទើបនឹងមើលឃើញមិនត្រឹមតែប៉ុណ្ណោះក្នុងអំឡុងពេលថ្លែងសន្ទរកថានៅចំពោះមុខកម្មការកម្មការនីរោងចក្ររាប់ពាន់នាក់នៅរាជធានីភ្នំពេញកាលពីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2017លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើឲ្យពិភពលោកទាំងមូលភ្ញាក់ផ្អើលដោយសម្ដីដែលលោកថ្លែងក្នុងឋានៈជានាយករដ្ឋមន្ត្រីថាលោកមានការសោកស្ដាយជាពន់ពេកដោយសារតែលោកមិនបានសម្លាប់ក្រុមអ្នកប្រឆាំងរាប់ម៉ឺននាក់ដែលបាននាំគ្នាធ្វើបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលរបស់លោកហើយដែលលោកចោទថាប៉ុនប៉ងធ្វើបដិវត្តពណ៌បើខ្ញុំដឹងរឿងហ្នឹងតាំងពីនោះប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះងាប់អស់ហើយងាប់អស់ថ្ងៃមុនឬថ្ងៃទី16ថ្ងៃទី10ថ្ងៃទី15បានខ្ញុំមើលឃើញគេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃប្រជាប្រដ្ឋរំលំយើងបើខ្ញុំឃើញពីពេលនោះណាអ្នកទាំងនេះងាប់តាំងពីនោះពេលនេះជាពេលបន់ខ្លោយពួកនោះទៀតម៉ែស្រាយកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតនៅក្នុងសារបែកធ្លាយតាមបណ្ដាញសង្គម Facebook ដែលហាក់ដូចជាមានការរៀបចំថតទុកជាមុនលោកហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីក្រមអាវាតរបស់លោកបាញ់សម្លាប់ក្មួយប្រសាលោកបើហ៊ានតដៃជាមួយសមត្ថកិច្ចក្នុងករណីបង្ក្រាបលបែងជលមន់ដែលករណីនេះគឺជាការបញ្ជាឲ្យសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការផ្ទុយពីរដ្ឋធម្មនុញ្ញកម្ពុជាដែលពុំអនុញ្ញាតឲ្យមានច្បាប់ប្រហារជីវិតនោះក្នុងសារដដែលនេះលោកហ៊ុនសែនទំនងជាចង់អួតអាងប្រាប់សាធារណជនថាសូម្បីតែសាច់ញាតិរបស់លោក
ก็ลุงมันอัดอ้าวไหนได้อัดให้แกเอาแต่แกอันวัดมือมาตามจับแดงโกงมาซาคนซานนี่จับไปบ้านบ่อนเวียต่อได้คืออันนี้เราบังเจ้าตบรองบังเจ้านั่นนึกอะไรตบรองขนมชั้นนำปีปอนดับประปีนี่สารบอลลูกคนแสนมันตอนบรรจับตรำกาบัญชีเอาสำหรับขโมยภาษาบอลลูกได้ตัวปีรัฐธรรมนูญนี่ตีในเมียนซามวยทิศได้หาดูจิกาประมิ้นได้ตัวตึกรมมันไตรปะการนำนายรบลูกลุนเองในนี้ตุ้มน้องโมปิกาได้ลูกมีการปลุยบารมคลังนึ่งการจมือบะสบัดอัมปีการในใบบะปฏิขนงหรือดันดาวมมนาจปีลูกปีสำนักกรมมนตรีจวนขปุ๊กเกระเกระต่อไตเตียดขนงจัวคณะป้าปจีจนกัมปจีรวมมีนกรมรบลูกสอเข่งนึ่งกรมเมบัญชีการของปูติเฮียนต่อไตเตียดได้สาตการปีวนิ้วรบหาไตตะปะเทียนคณะป้าสังครุจิตคือลูกซ้ำแรงสีในเกรียนุลูกฮนแซนบานพลอดมดลุยสำใดลึกยกเซนาริโอได้ท่าลูกอายังทวีปุ๊บจะสลับในไงนามุ้ยในเปียอนาคตดำใบกรมระบาดลูกสำหรับกรมมนตรีคณะปัปจีจุนคลุนไอ้ได้ขบถนังลูกแต่งอ๋อเจ้าใต้มาดองหาลูกตรึกกระถางในขนมระยะเปรนุคือเชื่อระยะเปรได้หาลูกตรึกมองไงมกสัญญาแต่งไล่ได้กิกุกตกกรวยเฮ้ยนุ่งตรึกงอมอ่ะอันนั้นตรึกประหยัดอะไรนั่นประหยัดแต่เขียวเทืองงอมมันเต้นมันเต้นอ่ะมันหาเทืองอบตามโดยไอ้ท้าป่ะเธอตะปีม้องตกอ่านน้องไปเจ๊ยหวยเอ้ยขมเอาไปตะเถียงงัวลาวเวทเลี่ยมปนังไงอ่านแนรู้ปะตอกางี้อ่านแนงอบอยู่ตะกอบแต่ปนังไปชัวบันท่านลูกไอ้ไปยักชั้นน้ำปีปอนดับประปีนี้มันแมนเจ็ดชั้นน้ำจำไรหรือเจ็ดชั้นน้ำดำบงลอยได้ลงในยูรัมไตรฮุนแสนปราบพระพิษะอัสรูกรูดกรีดบังกอบดอยอำเภอหังสารวมมันอ้อนุตีกาปิชั้นน้ำกันลองตื้ออาตยตะกรรมาพิบาลนั่งคิวเมบัญชีกากองตอบขมายกระหมรุ่นนี้ได้ระเบิดชุมบอสำเร็จท่าเจียนในยุรามนตรีจุ่มเนียงคางปราปราพิษะอัสรูกรุดกรีดกุมเรียมสำหรับนั่งจับจองกรมเนปช้างดะปนตนีเกียได้มันรื้อหมกส่งใบแต่เมดังนอมคณะปะปช้างคือลูกกำสขาหรือจนบอร์เตก็ได้หนูลูกฮอนแซนก็ทรวปราปราพิษะอามังได้ส่งใบแต่สตรีขมายก็ลูกมันตกมกเอาได้ไอ้เนื้อกระป๋องนั่งเมียนเชียงกลางมวยเชียงไตแต่เชียงมันจำไม่ใจมวยไอ้คลังนั่งเหมือนกลางหรือไอ้คลังข้างหัวเอื้องปะกอเรื่องชอบยุ่งยุ่งปะกอให้จมใบด่าโฆษณาบอสนะแต่เอาไปฟ้องนั่งผักเก็บไปเลวอายมวยกล้าล่ะวันนี้ประชุมเกมหาคือโจได้อันนี้ปากแกจะพูดประชังบุกกระกับมาพี่มาร้อยตังตาเวมหมดได้มันท่าใส่ตาบ่อยโดนขี้ไอ้เมย์ไม่โกนย่องในขนมจมน้ำเนี่ยเดี๋ยวไว้ดอสาเอาน้ำเย็นเย็นใส่มาเนี่ยตัดชุดโดยจะเร่งกระหายธาตุพวกกระยาการย่องตามจับมิใส่นังมวยบ้านมืออันนั้นกินไม่หายเมรีเนี่ยกระหายมิใส่หรือกระหายยี่เล่นไว้สักเพื่อสเตย์ว่าหัวหายไปมันแมจิกาหรือโลบเลือดสักใส่ดีก็บันไดไปอักกระหุ่นอักกระหุ่นฉันโลบเลยนั่นก็ต่อการีเรียงรอเปย์ได้ลูกคนแสนปราบปราพิศาแตงนี้สมได้ระบลูกตรบานกษัตริย์บอร์เตยกแต่จบสายโปร่งเปลี่ยนได้การนี่บานเถื่อเกจมุกเกตยุชจนจิตขมายได้ลูกแตงแต่อุดเก่งกลางในเลือชาอันตรชีตถาจีบริรีจีนจะอาชารยะตัวรองในกาอมะสเตอร์แตงเงบมุกมันรวยเนปปราบปราบันดานสังคมนั่งชนะความตรอตุ่มโพเฟซบุ๊กอาซีสไรมันเนะได้จีมันจะเกะนันนี่เฟซบุ๊กชมูวงนักรีบานสเซบันเจนตุสนาธาบัดบองเซติกมันสดายปัญไตสไดมันบานสำหรับชีวิตมนุษย์รอบมันเนี่ยนี่ปัจจัยเนี่ยดังนอมปฏิประกอบได้กระเตบันเดนแมนประมาทชีวิตเนี่ยดอตีมีน้ำไหลมาหนึ่งคลวนมาแจ้งแกนในเฟซบุ๊กมันเนี่ยติดชั่วทันชุกเซเซบันเตอร์ถามันควอลทำไมเตแต่การอำนาจอยู่ชั่นนำเป็ดมันรอลอยกู้ใต้สำหรับยุลการอำนาจได้มีการประชังหนึ่งริกุนเจประมาทสับใบยางอันจังปีบะตรอมือนะกู้ใต้เลียบังเตอร์บังการอำนาจอยู่ต่อเตติดก็มีน้ำไหลเกี่ยนอยู่รัมันเตยได้ได้ไลค์มาแจ้งแกนในเฟซบุ๊กชมูโบปีสเซบันสรันธาฉน้ำทำไมปีปอนดับลำใบสมออยบารมัยนึ่งวิญญาณตีประมวยจุยดาเตือนมนุษย์ออยสร้างอำเภอละอสำหรับประชีจิตไม้ตูตือนึ่งเชี่ยวเวียงรัวอำเภอบาปตัวจรดสมบารมัยนึ่งวิญญาณตีประมวยจุยปรับพองอำนาจบนสะอัดอมตะประหยัดไอซีซีอันเจนเตอร์นิทไงอนาคตแนววิพีนโยบายลูกบันดาลมองหายบ้านหายจรดระบลูกคนแสนธาจิมเมดังนอมกาวการ์ดได้ซาแต่อ้างอำนาจลูกท่าขนงเนมลูกชิปูรัดขมายมือรุกลูกมันสบายเจ็ดตัวแต่ซอหนึ่งขมาจนบอร์เต้ได้ซาแต่เมียนเมดังนอมปราบปรับพิษาอาสรูหนึ่งอวดอ้าง
ែពីរឿងកាប់សម្លាប់ពូជសាសន៍គ្នាឯងស្ទើរតែរៀងរាល់ពេលយ៉ាងដូច្នេះលោកបណ្ឌិតឡាវមូហៃបន្តថាលោកហ៊ុនសែនមានការខ្វះខាតនៅការប៉ិនប្រសពក្នុងការបញ្យលសាធារណជនឲ្យយល់ជឿតាមនិងធ្វើតាមគំនិតរបស់លោកដោយមិនចាំបាច់ប្រើប្រាស់ពាក្យពេចន៍គំរាមកំហែងឬការគំរាមប្រើអំពើហិង្សានោះចរិតរបស់អ្នកដឹកនាំកាន់តែមានអំណាចខ្លាំងទៅកាន់តែគេហៅថាជាកោងកាចខ្លាំងទៅតាមគួងក្តារបុរាណណាក្នុងការគ្រប់គ្រងតែកាលណាចក្រវាលវិទ្យារបស់មេដឹកនាំយ៉ាងម៉េចហើយវាទៅមានអតិពលទៅលើប្រជាបរតហើយប្រជាបរតក៏នឹងប្រកាន់យកអរិយាប័ត្របែបអញ្ចឹងដែរបាទគឺថាបើសិនជាដែលមេដឹកនាំអត់សិលធម៌នឹងគឺរាសគឺមិនយូរមិនឆាប់នឹងគឺនឹងអត់សិលធម៌ដូចអញ្ចឹងដែរបាទអើឃើញទេគឺចាញ់មកសម្ដីសម្ដៅហ្នឹងតែវាគ្រានឹងអ្នកដែលចំណិតរបស់គាត់ហ្នឹងបាទហ្នឹងប៉ះពាល់ដល់កិត្តិយសខ្មែរហើយបាទតែខ្ញុំអីក៏ប៉ះពាល់ទៅជាពលរដ្ឋខ្មែរមួយរូបហើយមានមីដឹកនាំគេដាក់ទណ្ឌកម្មអញ្ចឹងគឺខ្ញុំអត់សប្បាយចិត្តទេបាទទៅខ្វះគេបាទដោយសារខ្លួនឯងមានមីដឹកនាំអញ្ចឹងអ្នកវិភាគនយោបាយម្នាក់ទៀតគឺលោកបណ្ឌិតមាសនេះថ្លែងបន្ទោថាក្នុងនាមជាមីដឹកនាំការនិយាយស្ដីគឺត្រូវប្រុងប្រយ័ត្នពីព្រោះពាក្យសម្ដីរបស់មេដឹកនាំគ្រប់បាត់ត្រូវពលរដ្ឋទូទៅនៅទូទាំងប្រទេសនិងនៅជុំវិញពិភពលោករងចាំត្រង់ត្រាប់ស្ដាប់និងធ្វើជាគំរូលោកបណ្ឌិតមាសនេះពន្យល់ថាមេដឹកនាំត្រូវចេះរៀបចំនៅពាក្យពេចន៍ពាក្យសម្ដីរបស់ខ្លួនដោយសារតែសម្ដីទាំងនេះតំណាងឲ្យកិត្តិយសខ្លួនឯងផងនិងកិត្តិយសរបស់ជាតិផងដែរវាជាសិទ្ធិរបស់សម្ដេចនាយកទេគាត់អាចនិយាយថាមិនក៏បានប៉ុន្តែសម្រាប់ជាទស្សនៈរបស់ខ្ញុំសិលធម៌របស់អ្នកដឹកនាំគឺមានសារៈសំខាន់ណាស់ហើយពេលដែលយើងកាន់ក្បាលមីក្រូជាងម្ដងគឺមានមនុស្សរាប់លានអ្នកជាចាំស្ដាប់អញ្ចឹងបើកាលណាយើងនិយាយពាក្យពេចន៍អីទៅមិនសមយើងក៏ត្រូវបានទទួលរងនៅការរិះគន់ពីមនុស្សរាប់លានអ្នកដែរតែបើយើងនិយាយទៅល្អក៏មានមនុស្សរាប់លានអ្នកស្ដាប់ហើយគេយកតម្រាប់តាមនៅបែបនេះវាសារៈសំខាន់នៅត្រង់ហ្នឹងសន្តិភាពកើតមានដោយសារការគោរពសិទ្ធិមនុស្សអ្នកជំនាញខាងព្រះពុទ្ធសាសនានិងជាព្រះគ្រូចៅអធិការវត្តខ្មែរនៅប្រទេសកាណាដាព្រះតេជគុណបណ្ឌិតហុកសវណ្ណមានសង្ឃដីកាបញ្យលថាមេដឹកនាំប្រទេសត្រូវមានព្រំវិហារធម៌ក្នុងការផ្សះផ្សាជាតិដែលក្នុងនោះរួមមានមេត្តាធម៌ដែលជាការរាប់អានប្រជារាស្ត្រទូទៅដែលមិនប្រកាន់ឋានៈករណាដែលជាការអាណិតអាសូរដល់ប្រជារាស្ត្រក្រីក្រវេទនាខ្វះខាតនៅក្នុងជីវភាពមុទិតាគឺសេចក្តីត្រេកអរពេលដែលប្រជារាស្ត្របានសុខសប្បាយមានសុខភាពល្អមានថវិកាគ្រប់គ្រាន់ដើម្បីចិញ្ចឹមជីវិតបានព្រមទាំងទទួលបាននូវសិទ្ធិសេរីភាពពេញបរិបូរណ៍ហើយចុងក្រោយគឺឧបេក្ខាដែលមានន័យថាមានយុត្តិធម៌នៅក្នុងសង្គមដែលពួកគេរស់នៅអ្នកដឹកនាំណាដែលចេះពង្រួបពង្រួមជាតិដោយមិនប្រើហិង្សាហើយគេខ្លាចគេគោរពអ្នកដឹកនាំនឹងល្អណាស់ខ្ពស់ពោះណាស់គឺថាគេគោរពដោយមិនបាច់ប្រើកំភ្លើងកំបើកំរើកំហែងអានឹងមានគុណធម៌គឺអ្នកដឹកនាំមានគុណធម៌ហើយបើដឹកនាំក៏គំរាមកំហែងអានឹងដឹកនាំអ្នកដឹកនាំថោកតែតន់ខ្សោយទេបើសំដីគំរាមកំហែងមិនត្រឹមត្រូវទៅតាមអ្នកដឹកនាំទេព្រោះទៅធ្វើបែកបាក់គ្នាហើយចងកំហឹងជាមួយវិជារិះរបស់ខ្លួនព្រោះតែយើងធ្វើមិនកុំឲ្យរិះនឹងបាក់បែកគ្នារិះមានកំហឹងរិះក្តៅក្ហាយអានឹងមិនជាអ្នកដឹកនាំទេព្រោះនឹងដោយគុណធម៌ខ្ពស់គុណធម៌ដែលជាអត់ធ្មត់ទេប្រមុខក្នុងរួមជាតិនឹងសំខាន់ណាបើអ្នកដឹកនាំមិនចេះបង្រួបបង្រួមជាតិទេហើយទៅជាបំបែកបំបាក់ប្រើសម្ដីអសរុបគម្រាមកំហែងមិនមានជាអ្នកដឹកនាំល្អទេព្រោះនឹងធ្វើឲ្យជាតិលិចលង់ធ្វើឲ្យជាតិបែកបាក់សាមគ្គីគ្នាអត់មានលូតលាស់ទៅមុខទេក្នុងឆ្នាំ2018នេះប្រសិនបើលោកហ៊ុនសែននៅតែបន្តប្រើប្រាស់សារនយោបាយបង្កប់ដោយអត្តន័យបែបហិង្សានិយមនឹងអួតអាងពីការកាប់សម្លាប់ពូជសាសន៍ខ្មែរស្លូតត្រង់គ្នាឯងដោយការពីឆ្នាំមុននិងឆ្នាំកន្លងទៅពាក្យពេចន៍ដែលជាកម្មសិទ្ធិបញ្ញារបស់លោកហ៊ុនសែនទាំងនេះនឹងក្លាយជាគេដំណែលប្រវត្តិសាស្ត្រអវិជ្ជមានរបស់លោកហើយអាចត្រឡប់មកលងបន្លាយលោកវិញបានគ្រប់ពេលវេលានៅថ្ងៃណាមួយខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington